ំមុខស្បងរត់ទៅរឿងរឿងពីដំបងមែនណាទៀតប៉ុណ្ណឹងបងអូនស្រីឯងຕົកនឹងបាទដាក់ពីគ្នាបាទបាសតាណាទៅបាសបងអូនស្រីឯងតាណាបងស្រីឯងលេងសើចក៏លេងសើចដូចខ្ញុំស្បងដែរខ្ញុំប្រកាសអញ្ចឹងដឹងថាជុតតកនេះទៅបាសបងស្រីឯងតាណាតែរំពងណាបាទរំពងបាសនឹងបាសមិនបាសប្រភេទឬបាសដោះអត់ទេខ្ញុំបានកាលណាឬថាចាប់បាសបាយបាយផងគឺខ្ញុំប្រកាន់ក្រុមតាមក្រិតក៏លេងដូចនេះពេកដល់ជូនពេកបាទលេងលើអូនហ្នឹងណាបាទចឹងអាចខឹងបាទខឹងទៅមកគូតុកខ្ញុំក្រោយពួយក៏លេងចឹងទៅក៏ទូវែចកានចាក់ខ្ញុំចកើបាទចាក់ចំណាចាក់ចំចិត្តចិត្តភ្លេចខ្ញុំថាពួយលេងចឹងចិត្តភ្លេចមិនមុតអាចកើតែមិនជឿសួរតាតកនគូតុកខ្ញុំដែរចំតាំងពួយលេងចឹងតកនបាទទៅត្រឹមផ្លាស់ខ្មៅពីនេះគាត់ណាបងដាក់វិការបងអពងឲ្យណាយុទេកូនឆ្មែបងមួយ